សូមជម្រាបសួរនៅពេលនេះខ្ញុំបានសូមជូនមេតិការនៃព័ត៌មានលោកអភិបាលកាតូលិកអូលីវីយេបានធ្វើទស្សនកិច្ចនៅសាលាបច្ចេកទេសដុនបូស្កូខេត្តព្រះសីហនុកាលពីថ្ងៃសៅរ៍ទី18ខែធ្នូឆ្នាំ2010វេលាម៉ោង 6:40 នាទីល្ងាចលោកអភិបាលកាតូលិកអូលីវីយេស្មីតអ៊ីស្លែបានធ្វើដំណើរមកខេត្តព្រះសីហនុដើម្បីចូលរួមពិធីថ្វាយអភិបូជានិងសួរសុខទុក្ខលោកឪពុកអតិកាលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅសាលាបច្ចេកទេសដុនបូស្កូខេត្តព្រះសីហនុក្នុងការមកដល់របស់លោកអភិបាលអូលីវីយេក្រុមគ្រួសារសាលាជាតិនៃសាលាបច្ចេកទេសដុនបូស្កូខេត្តព្រះសីហនុបានទទួលអបអរសាទរនិងស្វាគមន៍ដល់ការមកដល់របស់លោកអភិបាលកាតូលិកពិធីអភិបូជាបានដំណើរការទៅយ៉ាងរលូនក្នុងរយៈពេល71ម៉ោងហើយក៏មានការចូលរួមយ៉ាងច្រើនកុះកពីសំណាក់លោកឪពុកលោកគ្រូអ្នកគ្រូក្រុមប្រុសសូរិយានិងសិស្សានុសិស្សនៅសាលាបច្ចេកទេសដុនបូស្កូទាំងអស់ក្នុងពិធីដ៏អធិកអធមនេះផងដែរលោកអភិបាលអូលីវីយ៉ាបានមានប្រសាសន៍ថាមិនស្គាល់ទៀតយើងក៏រូបបុណ្យអីបុណ្យអែលមានន័យថាបុណ្យព្រះយេស៊ូវគ្រីស្ទនៅសម្រាប់បងប្អូនដែលជាគ្រីស្ទបរិស័ទបុណ្យព្រះយេស៊ូវគ្រីស្ទជាបុណ្យមួយដ៏ធំណាស់Emmanuel mais n'est pas fait une chape continue. Et fait une chape continue de vous yeux d'un bain bon han plau mouy puis plau nei serepiet d'un chapisse d'un bain pour tien chivet au yeux au yeux min segerai sot au yeux min segerai stikhan nâng au yeux klai chia mi chaka d'un chè tout tout pour tau coup pen de vie mon pen chia de kè yeux rêve chom an apu dieu d'un klai chia mon nou menet.ដែលជាបង្ហាញសេចក្តីស្រឡាញ់ដល់អ្នកដទៃដែរជាខ្ញុំអតិថានទូលងវូព្រះជាម្ចាស់ឲ្យព្រះញាណដ៏វិសុទ្ធសង្ឃិតលើបងប្អូនទាំងអស់នៅទីនេះឲ្យមានសេរីភាពដល់ពិតប្រាកដនៃឲ្យមានកម្លាំងកាយកម្លាំងចិត្តទីចុងក្រោយនៃកម្មវិធីអភិបូជាលោកអភិបាលអូលីវីយ៉ាស្មីតអ៊ីស្លែបានប្រគល់វត្ថុអនុស្សាវរីយ៍ទៅដល់លោកពុកចនវីសឺនឹងថ្លែងជូនពរទៅដល់លោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សផងដែរពេលនេះខ្ញុំបាទសេនរ៉ាសូមគោរពលាសូមអរគុណ